តើប្រាសាទអង្គរវត្តអាចតាំងជំហររឹងមាំរាប់រយឆ្នាំបានដោយសារកត្តាអ្វីខ្លះប្រាសាទអង្គរវត្តឬអង្គរតូចដែលបច្ចុប្បន្នស្ថិតនៅខេត្តសៀមរាបនោះត្រូវបានកសាងឡើងដំបូងនាដើមសតវត្សទី12ក្រោមស្នាព្រះហស្តរបស់ព្រះបាទសូរ្យវរ្ម័នទី2 1113-1150ក្នុងបុព្វហេតុឧទ្ទិសថ្វាយព្រះបរមវិស្ណុដែលជាព្រះមហាអតិទេពមួយអង្គក្នុងព្រហ្មញ្ញសាសនាលុះដល់រជ្ជកាលព្រះបាទជ័យវរ្ម័នទី7 1181-1218ផ្នែកមួយចំនួនទៀតនៃមហាប្រាសាទនេះក៏ត្រូវបានជួសជុលនិងសាងសង់បន្ថែមផងដែរគម្រោងសម្រេចបានអច្ឆរិយវត្ថុដ៏មហស្ចារ្យនេះបព្វបរៈខ្មែរបានប្រើប្រាស់ថ្មជាច្រើនលានដុំដែលសុទ្ធតែមានទម្ងន់ធ្ងន់ធ្ងរដំរៀបបណ្ដាក់លើគ្នាប្រកបដោយភាពប៉ិនប្រសប់គួរឲ្យកោតស្ញប់ស្ញែងខ្លាំងជាទីបំផុតប៉ុន្តែតើមានមហាជនភាគច្រើនមិនបានដឹងថានៅពីក្រោមគ្រឹះមហាប្រាសាទអង្គរវត្តដ៏ល្បីល្បាញមានអ្វីខ្លះនោះហើយក៏មានអ្នកឆ្ងល់ដែរថាតើមានកត្តាអ្វីខ្លះដែលអាចឲ្យមហាសំណង់ដ៏ធំមួយនេះអាចតាំងជំហររឹងមាំរាប់រយរាប់ពាន់ឆ្នាំបានជុំវិញចម្ងល់នេះដែរក្រុមអ្នកសារព័ត៌មានបានធ្វើការសាកសួរដោយផ្ទាល់ជាមួយនឹងលោកឡុងកុសលមន្ត្រីអ្នកនាំពាក្យរបស់អាជ្ញាធរជាតិអប្សរាដែលជាអង្គភាពមានសមត្ថកិច្ចអភិរក្សការពារនៅតំបន់អង្គរនាពេលបច្ចុប្បន្នដើម្បីបង្ហាញជាចំណេះដឹងថ្មីមួយជូនលោកនេះលោកឡុងកុសលបានឲ្យដឹងទៀតថាប្រាសាទអង្គរវត្តត្រូវបានកសាងឡើងអំពីថ្មភក់និងថ្មបាយក្រៀមនៅផ្នែកខាងក្នុងយ៉ាងច្រើនសន្ធឹកសន្ធាប់ចំពោះទម្ងន់ជាក់លាក់យ៉ាងណានោះគេមិនអាចបញ្ជាក់បានឡើយប៉ុន្តែបើតាមការវិតម្លៃរបស់អ្នកជំនាញប្រាសាទអង្គរវត្តយើងអាចមានទម្ងន់រហូតដល់ទៅរាប់ពាន់លានតោនព្រោះថ្មធំតូចមួយដុំមួយដុំក៏មានទម្ងន់ធ្ងន់ធ្ងរណាស់ដែរលោកបានបន្ថែមទៀតថាបើតាមអ្នកជំនាញដែលបានលើកយកវត្ថុតាងវិទ្យាសាស្ត្រមកបញ្ជាក់ថាកត្តាដែលធ្វើឲ្យមហាប្រាសាទដ៏ធ្ងន់មហិមានេះអាចតាំងជំហររឹងមាំបានក៏ដោយសារកត្តាសំខាន់សំខាន់ពីរគឺរួមមានគ្រឹះទី1ដីខ្សាច់ដីខ្សាច់នេះត្រូវបានគេបង្ហាប់យ៉ាងណែនបំផុតនៅក្រោមបាតគ្រឹះមុនពេលសាងសង់ប្រាសាទអង្គរត្រង់ចំណុចនេះអ្នកជំនាញបញ្ជាក់ថានៅពេលដែលខ្សាច់ជោកចងដោយទឹកខ្សាច់នឹងខំជាប់គ្នាមិនងាយរបេះចេញពីគ្នាឡើយហើយមានសមត្ថភាពអាចទ្រាំទ្រទម្ងន់ប្រាសាទបានយ៉ាងរឹងមាំទី2ទឹកថ្មីត្បិតទឹកជាធាតុរាវប៉ុន្តែវាបានជួយបង្កើនកំហាប់ខ្សាច់ដែលនៅក្រោមគ្រឹះប្រាសាទអង្គរវត្តឲ្យនៅស្ថិតក្នុងសភាពហាប់ណែនជានិច្ចទោះបីឆ្លងកាត់រយៈពេលរាប់រយពាន់ឆ្នាំទៅមុខទៀតក៏ដោយពលគឺមានទឹកសម្រាប់បង្កើនកំហាប់ខ្សាច់គ្រប់គ្រាន់គ្រឹះប្រាសាទអង្គរវត្តក៏នៅតែមានជំហររឹងមាំដែរចំពោះទឹកនៅក្នុងកសិន្ធុជុំវិញប្រាសាទអង្គរវត្តក៏មានការពាក់ព័ន្ធដោយផ្ទាល់ជាមួយនឹងស្ថិរភាពទឹកនៅក្រោមគ្រឹះប្រាសាទអង្គរវត្តផងដែរសូមជម្រាបថាប្រាសាទអង្គរវត្តត្រូវបានកសាងឡើងតំណាងឲ្យភ្នំព្រះសុមេរុដែលជាព្រះបរមដ្ឋាននៃព្រះអតិទេពក្នុងទេវកថាហិណ្ឌូសាសនាព័ទ្ធជុំវិញដោយកសិន្ធុឬក៏ហៅថាគូទឹកដែលមានបណ្ដោយប្រវែង1500ម៉ែត្រនិងទទឹង1300ម៉ែត្រជម្រៅបច្ចុប្បន្ននៅសល់3ម៉ែត្រចម្ងាយផ្លូវចូលចាប់ពីចណ្ដាលនៀកឆ្លងកសិន្ធុរហូតដល់កដាបែនមានប្រវែង250ម៉ែត្ររីឯកំពូលប្រាង្គកណ្ដាលដែលខ្ពស់ជាងគេនិងធំជាងគេបំផុតនោះមានកម្ពស់65ម៉ែត្រផងដែរតើអ្នកដឹងទេអាមេរិកបានត្រៀមធ្វើបែបណាប្រសិនបើអ្នកអាមស្ត្រងនិងប៊ូសអាល់ឌ្រីនជាប់នៅឯឋានប្រច័នមិនអាចត្រឡប់មកវិញបានកំឡុងបេសកកម្មអាប៉ូឡូ11កាលពីថ្ងៃទី25ខែឧសភាឆ្នាំ1961ប្រធានាធិបតីអាមេរិកដែលទើបឡើងកាន់អំណាចរបស់សហរដ្ឋអាមេរិកគឺលោកចនអេហ្វខេណេឌីបានថ្លែងក្នុងសភាអាមេរិកយ៉ាងដូចនេះថាប្រទេសនេះគួរតែបដិញ្ញាសម្រេចឲ្យបាននូវគោលដៅនៃការបញ្ជូនមនុស្ស
ឲ្យទៅជន់លើឋានព្រះច័ន្ទហើយនាំយកពួកគេត្រឡប់មកកាន់ផែនដីវិញដោយសុវត្ថិភាពឲ្យបានមុនដំណាច់ទសវត្សរ៍នេះនៅពេលអវកាសយានិកអាមេរិក2រូបគឺលោក Neil Armstrong និងលោក Buzz Aldrin បានឈានជើងជន់ដីលើពណ៌ប្រភេទរបស់ឋានព្រះច័ន្ទនៅឯថ្ងៃទី20ខែកក្កដាឆ្នាំ1969គោលដៅរបស់លោក Kennedy ត្រូវបានសម្រេចពាក់កណ្ដាលនាខណៈនោះគោលដៅពាក់កណ្ដាលទៀតរបស់លោក Kennedy គឺការនាំយកពួកគេត្រឡប់មកដល់ផែនដីវិញដោយសុវត្ថិភាពនៅមិនទាន់សម្រេចបាននៅឡើយទេបើទោះបីជាលោក Richard Nixon ដែលជាប្រធានាធិបតីអាមេរិកថ្មីបានហៅទូរស័ព្ទទៅអបអរសាទរដល់អវកាសយានិកទាំងពីររូបក៏ដោយសម្រាប់បេសកកម្ម Apollo 11ក្រុមអ្នកវិទ្យាសាស្ត្រនិងវិស្វកររបស់ទីភ្នាក់ងារអវកាសអាមេរិក NASA បានដឹងច្បាស់ថាចំណុចគ្រោះថ្នាក់បំផុតនៃបេសកកម្មនេះគឺមិនមែនជាការចោះចោតនៅលើផ្ទៃព្រះច័ន្ទនោះទេប៉ុន្តែជាការចាក់ចេញឡើងមកវិញបញ្ហាកាំងកូដប្រព័ន្ធកុំព្យូទ័រឬម៉ាស៊ីនយានចោះចោត Lunar Module ដែលលោក Armstrong និងលោក Aldrin ជិះចោះទៅផ្ទៃព្រះច័ន្ទมันអាចបញ្ឆេះដើម្បីឡើងមកវិញបានឬឡើងមកដល់ហើយតែมันអាចតភ្ជាប់ជាមួយនឹងយានបញ្ជាការ Command Module ដែលស្ថិតក្រោមការបញ្ជារបស់លោក Michael Collins ដើម្បីធ្វើដំណើរត្រឡប់មកកាន់ផែនដីវិញបាននោះលោក Armstrong និងលោក Aldrin អាចត្រូវជាប់គាំងនៅលើផ្ទៃព្រះច័ន្ទឬក៏តើតោលនៅកន្លងអវកាសរបស់ព្រះច័ន្ទដោយគ្មានលទ្ធភាពនៃការជួយសង្គ្រោះបានឡើយមិនយូរប៉ុន្មានមុនការចាប់ផ្ដើមបេសកកម្ម Apollo 11សេតវិមានអាមេរិកក៏បានរៀបចំផែនការត្រៀមសម្រាប់ករណីដែលបេសកកម្មនេះទទួលបរាជ័យផែនការនោះបានកំណត់ថាប្រសិនបើលោក Neil Armstrong និងលោក Buzz Aldrin ត្រូវជាប់គាំងនៅឋានព្រះច័ន្ទដោយគ្មានផ្លូវអាចវិលត្រឡប់មកវិញបានប្រធានាធិបតី Nixon នឹងហៅទូរស័ព្ទទៅកាន់ភរិយារបស់អ្នកទាំងពីរបន្ទាប់មកលោក Nixon នឹងថ្លែងសារទៅកាន់ប្រទេសជាតិហើយអនុសន្ទរកថាមួយខ្លឹមសារខ្លះៗនៃសន្ទរកថានោះរួមមានដូចតទៅព្រមលិខិតបានកំណត់ថាក្រុមអវកាសយានិកដែលបានទៅដល់លើផ្ទៃព្រះច័ន្ទដើម្បីធ្វើការរុករកនោះនឹងត្រូវស្ថិតនៅលើផ្ទៃព្រះច័ន្ទរហូតដល់ទីបញ្ចប់អវកាសយានិកក្លាហានទាំងនោះគឺលោក Neil Armstrong និងលោក Buzz Aldrin ដឹងថាអ្នកទាំងពីរនឹងមិនអាចត្រូវជួយសង្គ្រោះបានមកវិញនោះទេប៉ុន្តែពួកគេក៏ដឹងដែរថាក្នុងការពលីជីវិតរបស់ខ្លួនគឺមានក្តីសង្ឃឹមសម្រាប់មនុស្សលោកយើងទាំងមូលសន្ទរកថាខាងលើបានបន្តទៀតថាពួកគេនឹងត្រូវប្រកាន់ទុកដោយក្រុមគ្រួសារដោយមិត្តភ័ក្តិដោយប្រទេសជាតិរបស់ពួកគេនិងដោយមនុស្សនៅទូទាំងពិភពលោកក្នុងបេសកកម្មនេះពួកគេបានជំរុញឲ្យមនុស្សនៅជុំវិញពិភពលោកមានអារម្មណ៍សាមគ្គីតែមួយហើយការពលីរបស់ពួកគេធ្វើឲ្យចំណងនៃភាពជាបងប្អូនរវាងមនុស្សលោកយើងគឺកាន់តែខ្លាំងក្លារឹងមាំថែមទៀតនៅពេលយើងក្រឡេកទៅឃើញព្រះច័ន្ទពួកយើងនឹងនឹកឃើញនិងចងចាំវីរបុរសទាំងពីរជានិច្ចគួរជម្រាបថាក្នុងករណីលោក Armstrong និងលោក Aldrin មិនអាចត្រឡប់មកវិញបាន NASA បានគ្រោងនឹងកាត់ផ្តាច់ទំនាក់ទំនងទាំងអស់ជាមួយអវកាសយានិកទាំងពីររូបចោលដែលទុកឲ្យពួកគេអស់ខ្យល់អុកស៊ីហ្សែនដោយប្រើប្រាស់ឬធ្វើអត្តឃាតខ្លួនឯងយ៉ាងណាមិញជាសំណាងដ៏ល្អគឺសន្ទរកថាខាងលើមិនចាំបាច់ត្រូវបានប្រើប្រាស់ឡើយដោយសារក្រុមអវកាសយានិកនៃបេសកកម្ម Apollo 11បានត្រឡប់មកកាន់ផែនដីវិញដោយសុវត្ថិភាពដំបូងឡើយមានតែបុគ្គលមួយចំនួនតូចប៉ុណ្ណោះដែលបានដឹងអំពីគម្រោងត្រៀមសម្រាប់ភាពបរាជ័យនៃបេសកកម្ម Apollo 11រហូតដល់តែវាបានទម្លាយចេញជាសាធារណៈកាលពីឆ្នាំ1999ក្នុងឱកាសខួប30ឆ្នាំនៃបេសកកម្មនេះ